បច្ចុប្បន្នអ្នកនិយមស្ដាប់ធម៌អប់រំចិត្តមិនចាំបាច់ត្រឹមតែទៅវត្តអារាមឬស្ដាប់តាមវិទ្យុឡើយបច្ចេកវិទ្យាសព្វថ្ងៃអាចឲ្យអ្នកស្ដាប់បានតាមបណ្ដាញសង្គមឬតាមទូរស័ព្ទយុវជននាពេលបច្ចុប្បន្ននេះក៏ចាប់អារម្មណ៍ការស្ដាប់ធម៌អប់រំចិត្តនេះមិនខុសពីមនុស្សចាស់ទេទំនោរនេះហើយបានធ្វើឲ្យមានការរៀបចំកម្មវិធីអប់រំចិត្តនៅតាមស្ថាប័នផ្សេងៗនៅដើមខែវិច្ឆិកាកន្លងទៅក្លឹបធនធានមនុស្សខេត្តសៀមរាបបានរៀបចំកម្មវិធីសមាធិដើម្បីសុខភាពផ្លូវចិត្តដែលមានអ្នកចូលរួមប្រមាណ300នាក់អ្នកចូលរួមទាំងនោះភាគច្រើនជាបុគ្គលិកសន្តិការក្រុមហ៊ុននិងវិស័យទេសចរវាគ្មិនជាគ្រូអប់រំផ្លូវចិត្តនៅពេលនោះគឺភិក្ខុគូសុភាពដែលជាអ្នកអប់រំផ្លូវចិត្តដ៏មានប្រជាប្រិយភាពនៅកម្ពុជានិងជាសាស្ត្រាចារ្យនៅសាកលវិទ្យាល័យបញ្ញាសាស្ត្រក្រោយស្ដាប់ការអប់រំចិត្តនិងសមាធិរួចមកអ្នកចូលរួមដែលភាគច្រើនមានការងារច្រើនបានបញ្ជាក់ថាពួកគេមានអារម្មណ៍ល្អឡើងវិញនិងចេះប្រើអារម្មណ៍ទៅនឹងរឿងអ្វីមួយកញ្ញាយឹងគុន្ធាដែលបានចូលរួមកម្មវិធីសមាធិខាងលើបានឲ្យដឹងថាកញ្ញាចាប់អារម្មណ៍ទៅនឹងការសមាធិនេះពីមុនដោយឧស្សាហ៍ស្ដាប់ការអប់រំចិត្តនេះនៅតាមបណ្ដាញសង្គមផងដែរការស្ដាប់ធម៌អប់រំចិត្តធ្វើឲ្យកញ្ញាគុន្ធាមានអារម្មណ៍ល្អស្ងប់កាត់បន្ថយការខឹងបានច្រើនកន្លងមកកញ្ញាតែងយករឿងតូចតាចមកគិតពេញមួយថ្ងៃដែលធ្វើឲ្យរំខានដល់ខ្លួនជាខ្លាំងនិយាយទៅខ្ញុំចាប់អារម្មណ៍រឿងនឹងច្រើនរឿងមកសមាធិនេះច្រើនពួកអីខ្ញុំធ្លាប់តែស្ដាប់តាម Facebook បោះ page បោះលោកគ្រូគូសុភាពអញ្ចឹងទៅចាឲ្យខ្ញុំចាប់អារម្មណ៍ពួកអីខ្ញុំគិតថាស្ដាប់ទៅវាធ្វើឲ្យយើងនឹងចាមានអារម្មណ៍ល្អហើយយើងកាត់បន្ថយដែលថាភាពយើងខឹងបងពីថាចន្លងមកខ្ញុំអាសាខឹងឆាប់ឈឺឆៅមូម៉ាយច្រើនអញ្ចឹងណាហើយដូចលោកគ្រូគុសភិបមានប្រសាសន៍អញ្ចឹងថារឿងផឹកឡើងភ្លាមរឿងទូចតាទេប៉ុន្តែយើងត្រូវគិតប្រវត្តិចិត្តរហូតដល់ពេញមួយថ្ងៃហ្មងអញ្ចឹងនៅពេលថ្ងៃនេះខ្ញុំបានស្ដាប់ទៅខ្ញុំគិតថាយើងមិនគួរទៅខឹងអារឿងទូចតាតែរឿងសប្បាយវាមានច្រើនជាងអញ្ចឹងណាចាហើយមនុស្សដែលយើងខឹងដែលយើងស្អប់យើងមិនគួរយកដាក់ក្នុងខួរក្បាលក្នុងចិត្តយើងឯងយើងគួរតែបំភ្លេចគាត់ចោលឬក៏យើងភ្លេចរឿងដែលគាត់ធ្វើឲ្យយើងខឹងព្រោះអីយើងមិនគួរណាថាស្អប់គាត់ខឹងគាត់តែយើងបាយនិយាយទៅក្នុងចិត្តវិញអានឹងមានន័យថាយើងស្រឡាញ់គាត់យើងបានស្អប់ទេខុសពីមិនទាន់បានចូលរួមកម្មវិធីនេះគុន្ធាថាខ្លួននឹងចេះប្រើអារម្មណ៍និងជំនះរឿងមិនល្អចេញពីខ្លួនបានច្រើនសម្រាប់ខ្ញុំបន្ទាប់ពីចូលរួមកម្មវិធីនេះហើយខ្ញុំគិតថាខ្ញុំនឹងអាចធ្វើបានដល់80ឬក៏ 90% ពួកអីថ្ងៃនេះខ្ញុំធ្វើបានច្រើនហើយសម្រាប់អ្វីដែលស្ដាប់ហើយខ្ញុំគិតថាថ្ងៃនេះខ្ញុំធ្វើបានច្រើនបានផលិតអីផ្សេងអីខ្លះបានច្រើនអញ្ចឹងបន្តទៅថ្ងៃស្អែកទៀតខ្ញុំសង្ឃឹមថាថ្ងៃស្អែកខាន់ស្អែកឬក៏បន្តទៅទៀតខ្ញុំនឹងធ្វើបានដូចថ្ងៃនេះដែរងាកទៅអ្នកស្រីលីណាឯណោះវិញអ្នកស្រីជាបុគ្គលិកនៅសន្តិការសុខាអង្គរកាន់ផ្នែកគណនេយ្យការចូលរួមកម្មវិធីសមាធិដែលមានមនុស្សច្រើនបែបនេះគឺជាលើកទី1ហើយរបស់អ្នកស្រីតែកន្លងមកអ្នកស្រីធ្លាប់មានការសមាធិជាប្រចាំនៅផ្ទះដោយតែងធ្វើមុនពេលចូលគេងអ្នកស្រីយល់ថាការអប់រំផ្លូវចិត្តជាវិធីមួយដែលល្អសម្រាប់មនុស្សដោយសារពួកគេតែងរងសម្ពាធពីកន្លែងការងារសង្គមគ្រួសារដូច្នេះត្រូវការសមាធិដើម្បីជំរុញអ្វីដែលមិនល្អចេញទី1ខ្ញុំគិតថាកម្មវិធីនេះគឺល្អសម្រាប់ប្រជាពលរដ្ឋខ្មែរយើងភាគច្រើនគឺគាត់ដូចថាអប់រំផ្លូវចិត្តទៅទៅមនុស្សយើងតាំងពីទទួលរងសម្ពាធការងារសម្ពាធផ្លូវអារម្មណ៍ជាពិសេសសម្ពាធគ្រួសារនេះគឺធំហ្មង
ងនឹងយើងរំមត់អារម្មណ៍របស់យើងកុំឲ្យឆេវឆាវកុំឲ្យគិតច្រើនហើយការបរិភោគរបស់យើងគឺពុំវិញទៅដោយពីមីអញ្ចឹងណាហើយបើសិនជាយើងបានទទួលការស្ដាប់និងសមាធិធ្វើបំពន់ផ្លូវចិត្តផ្លូវចិត្តគឺសំខាន់ណាស់ដូចយើងញ៉ាំអាហារអញ្ចឹងណាញ៉ាំអាហាររាល់ថ្ងៃគឺយើងពិចារណាគឺយើងរើសអាហារណាដែលអត់មានជាតិជាតិគីមីបន្លែអីធម្មជាតិអីអញ្ចឹងណាផ្លូវចិត្តរបស់យើងគឺដូចគ្នាដូចលោកក៏បានមានប្រសាសន៍មិញថាផ្លូវចិត្តរបស់យើងគិតរឿងល្អល្អឲ្យច្រើនអារឿងណាដែលមិនសូវមានប្រយោជន៍គឺយើងកុំគិតអីដើម្បីយើងយកបទពិសោធន៍ហ្នឹងដើម្បីទៅគ្រប់គ្រងនៅកន្លែងធ្វើការរបស់យើងហើយនឹងគ្រួសារបើកន្លែងធ្វើការរបស់យើងគឺយើងតាមតកិច្ចនឹងមនុស្សច្រើនអញ្ចឹងទៅយើងត្រូវសម្រួលអារម្មណ៍ហើយអប់រំផ្លូវចិត្តរបស់យើងហើយកូនក៏ដោយពេលដែលកូនមិនស្ដាប់បង្គាប់អីយើងកាត់បន្ថយជាជឿឆាវគឺធំហ៎ជឿសាកូនហើយនឹងគ្រួសារហ្មងមិនខុសគ្នាទេក្រោយបានសមាធិដោយមានធម៌អប់រំចិត្តពីព្រះអង្គសុភិតធ្វើឲ្យអ្នកស្រីលីណាទទួលបានបទពិសោធន៍ច្រើនសម្រាប់អ្នកស្រីលីណាដើម្បីកុំឲ្យមានភាពស្មុគស្មាញក្នុងចិត្តច្រើនគឺគួររៀនបែងចែកពេលវេលាឲ្យច្បាស់ហើយកុំផ្ដោតតែការងារមួយមុខគួរមានពេលសម្រាកឬឆ្លៀតធ្វើកិច្ចការផ្សេងទៀតតាមពិតដល់មកនេះគឺយើងទទួលបានបទពិសោធន៍ច្រើនហើយសប្បាយចិត្តណាស់ដែលជួបមិត្តភក្តិបែកគ្នាយូរហើយអញ្ចឹងយើងធ្លាប់ឃើញគ្នាពីមុនមកអញ្ចឹងអាចជួបគ្នាបានន័យថាគាត់ក៏ចាប់អារម្មណ៍ដូចយើងដែរគាត់មានចំណាប់អារម្មណ៍ដូចយើងអញ្ចឹងគឺអារម្មណ៍សប្បាយចិត្តមែនទែនដែលបានមកជួបដាច់គុណតលអញ្ចឹងណាចំណែកលោកឈុននេះក៏ជាលើកទី1ដែរក្នុងការចូលរួមកម្មវិធីសមាធិនេះមូលហេតុដែលលោកចូលរួមនៅពេលនេះគឺមួយរយៈពេលចុងក្រោយនេះលោកមានអារម្មណ៍គិតច្រើនហើយការចូលរួមនេះគឺដើម្បីឲ្យខ្លួនឯងមានអារម្មណ៍ស្ងប់និងកេងលក់ស្រួលឡើងវិញអឺព្រោះកន្លងមកខ្ញុំមិនដែលបានចូលរួមទេគ្រាន់តែលើកទី1ដែលខ្ញុំនិយាយថាសមាធិនេះដោយសារតាមរយៈការកន្លងមកខ្ញុំមានបញ្ហាដូចខ្ញុំនិយាយថាខ្ញុំចង់ធ្វើអារម្មណ៍ខ្លួនយើងស្ងប់ចង់ធ្វើសម្រួលផ្នែកអារម្មណ៍របស់យើងចង់ឲ្យវាមានឲ្យវាស្ងប់ពីមុនមកយើងចេះតែគិតលើលីហេតុគេងអត់សូវលក់អីចឹងណាអញ្ចឹងយើងក៏ចាប់អំទៅខាងវិធានហ្នឹងគេចង់ឲ្យណែនាំឲ្យមកចុះឈ្មោះបើខ្ញុំអត់បានចុះឈ្មោះខ្លួនឯងទេមានភ្នាក់គេចុះឈ្មោះឲ្យតាមអនឡាញទេព្រោះខ្ញុំអត់បានដឹងចឹងណាអញ្ចឹងខ្ញុំចង់មកធ្វើដើម្បីចង់និយាយថាដើម្បីឲ្យខ្លួនឯងនេះវាមានស្ងប់ក្នុងអារម្មណ៍ហើយដល់ពេលកាលណាប្រសិនតែយើងស្ងប់ក្នុងអារម្មណ៍យើងធ្វើអីក៏បានដែរអញ្ចឹងខ្ញុំអត់ទៅចង់និយាយថាពេលដែលយើងទៅធ្វើការក៏បានរីកចម្រើនផងដែរបាទភិក្ខុគូសុភាពដែលជាគ្រូបង្គោលក្នុងកម្មវិធីសមាធិដែលរៀបចំនៅសន្តិគមសុខាសិមរៀបនៅពេលនោះមានសង្ឃដីកាថារាល់ថ្ងៃមនុស្សមានសម្ពាធផ្លូវចិត្តច្រើនទាំងការងារលុយកាក់សង្គមគ្រួសារកូនចៅជាដើមដូច្នេះពួកគេមិនសូវមានពេលអប់រំផ្លូវចិត្តទេការនេះធ្វើឲ្យពួកគេអាចមានបញ្ហាផ្លូវចិត្តនៅពេលក្រោយសម្រាប់ព្រះអង្គគូសុភាពបើបុគ្គលនោះគ្មានសុខភាពផ្លូវចិត្តល្អទេនោះផ្លូវកាយក៏មានប្រកបថាមានសេចក្តីសុខដែរដោយសារថ្ងៃនេះវាមានសម្ពាធច្រើននៅក្នុងជីវិតនឹងសម្ពាធការងារលុយកាក់សង្គមគ្រួសារកូនចៅហើយនឹងអាខាងក្នុងយើងអត់សូវបានអប់រំទៅវាធ្វើឲ្យផ្លូវចិត្តនឹងច្បូកច្បល់ហើយបើឧទាហរណ៍ថារោគចិត្តនឹងវាអត់បានអប់រំយូរអានឹងវាអាចបណ្ដាលឲ្យមានជំងឺផ្លូវចិត្តយ៉ាងហ្នឹងអញ្ចឹងបានរួមរួមជាមួយនឹងក្រុមការងារនឹងគូបង្កើតឲ្យមានកម្មវិធីជាការបញ្ញាក់ស្មារតីឲ្យមនុស្សចាប់ផ្ដើមចេះ
រក្សាសុខភាពផ្លូវចិត្តអញ្ចឹងណាអានឹងបើបុគ្គលនឹងមានសុខភាពផ្លូវកាយថាល្អចាស់មានលុយមានកាក់អីប៉ុន្តែបើឧទាហរណ៍ថាចិត្តនឹងមួម៉ៅស្មុគស្មាញពិបាក stress គុណភាពជីវិតនឹងវាអត់សូវបានល្អទេខ្ញុំដោយសារជីវិតរបស់យើងវាមានទាំងកាយវាមានទាំងចិត្តជាងសម្ភារៈខាងក្រៅវាអាចជួយខាងផ្លូវកាយបានច្រើនផ្លូវចិត្តខ្លះប៉ុន្តែមិនអាចធានាបានសេចក្តីសុខបានទេអញ្ចឹងចាំបាច់តរតែយើងមានឱកាសថែរក្សាសុខភាពផ្លូវចិត្តនឹងឲ្យបានល្អទើបអាចជីវិតនឹងបានមានសេចក្តីសុខផងដែរពិតណាស់ថាបញ្ហាផ្លូវចិត្តពិតជាសំខាន់ហើយបើបុគ្គលណាមានជំងឺនេះនោះគេមិនអាចបំពេញកិច្ចការអ្វីផ្សេងដោយរីករាយឡើយដូច្នេះដើម្បីបង្ការកុំឲ្យមានបញ្ហាផ្លូវចិត្តព្រះអង្គគូសុភាផ្ដល់ឱវាទមួយចំនួនដូចជាឧស្សាហ៍អាននិងស្ដាប់ធម៌អប់រំផ្លូវចិត្តសម្រាប់ឲ្យបានច្រើនទម្លាក់សម្ពាធធ្ងន់ធ្ងរចោលចេះដោះលែងខ្លួនឯងជាដើមយើងត្រូវមានពេលសម្រាប់ខ្លះបើការងារនឹងវាធ្ងន់ធ្ងរពេកអ្នកខ្លះសម្ពាធការងារនឹងធ្ងន់ធ្ងរពេកតែមានពេលសម្រាប់ខ្លះរៀនដោះលែងខ្លួនឯងពីរឿងអតិពលខាងក្រៅនឹងខ្លាំងពេកឧទាហរណ៍ថាសម្ដីសម្ដៅរឿងរ៉ាវស្មុគស្មាញនឹងកុំចេះទៅស្ពាយច្រើនពេករៀនលះខ្លះបានបានហើយមានពេលធ្វើសមាធិមានពេលដើរចូលក្នុងធម្មជាតិខ្លះទេដើម្បីលើកផ្លាស់ប្ដូរអារម្មណ៍មានពេលសេពគប់ជាមួយនឹងមនុស្សដែលមានទឹកចិត្តល្អល្អទឹកចិត្តស្ងប់ហើយរៀនសូត្រពីគាត់បើកចិត្តរបស់យើងនឹងឲ្យទទួលរឿងល្អល្អមកអានោះយើងអាចបង្កើនគុណភាពផ្លូវចិត្តរបស់យើងពីខ្ញុំអ៊ីសារ៉ូហានីសៀមរាបសារព័ត៌មានថ្មីៗ.com